ណ្ណាដែលរកស៊ីដើរទិញកូនជ្រូកតាមផ្ទះពីប្រជាពលរដ្ឋយកមកលក់ឲ្យថៅកែនៅផ្សារច្រេះបាននិយាយថាកូនជ្រូកខ្មែរបច្ចុប្បន្នធ្លាក់ថ្លៃហើយលែងលឺហើយព្រោះកូនជ្រូកវៀតណាមកំពុងតែវាយលុកខ្លាំងឈ្មោះដដែលបានត្អូញត្អែថារឿងតម្លៃកូនជ្រូកធ្លាក់ចុះថោកខ្លាំងរហូតធ្វើឲ្យពួកគាត់ប្រមាណជា 80% បោះបង់មុខរបរនេះចោលដោយសារតែមានការនាំចូលកូនជ្រូកមកពីប្រទេសវៀតណាមច្រើនពេកក្នុងមួយថ្ងៃមួយថ្ងៃប្រមាណជា4ទៅ500ក្បាលចូលតាមច្រករបៀងចេកមាសចំណែកឯថៅកែធំៗ5ទៅ6អ្នកដែលប្រមូលទិញកូនជ្រូកនៅផ្សារច្រេះនេះដោយសារតែមានកូនជ្រូកវៀតណាមចូលមកច្រើនក៏តែងទម្លាក់តម្លៃកូនជ្រូកក្នុងស្រុកយ៉ាងកំហុកតែម្ដងជាហេតុធ្វើឲ្យប៉ះពាល់ដល់ពួកគាត់ផងនិងប្រជាពលរដ្ឋអ្នកចិញ្ចឹមផ្ទាល់ផងបញ្ហាលំហូរទំនិញពីប្រទេសជិតខាងនេះមិនមែនជារឿងថ្មីសម្រាប់ប្រទេសកម្ពុជាទេតែធ្វើឲ្យពលរដ្ឋខ្មែរជាអ្នកផ្គត់ផ្គង់ដែរនោះបាត់បង់ភាពប្រកួតប្រជែងនិងបាក់ទឹកចិត្តលែងចង់ផលិតពិសេសនៅពេលផលិតបានហើយគ្មានទីផ្សារនិងតម្លៃថោកជាដើមខណៈថ្លៃដើមផលិតគឺមានតម្លៃខ្ពស់នាងខ្ញុំសុសុខមនុស្សពីកម្មវិធី Hoxbus សូមស្ដីអ្នកទាំងអស់គ្នាកុំខ្លាច Subscribe YouTube Channel របស់កោះសន្តិភាព TV សម្រាប់ព័ត៌មានថ្មីៗជាច្រើនទៀត